ទូទស្សនិកជនជាទីគោរពប្រជាពលរដ្ឋរស់នៅស្រុកម៉ាឡៃដែលនិយមដាំស្រូវស្រាលស្រូវធ្ងន់អីនោះបានត្អូញត្អែពីការលំបាកជួលម៉ាស៊ីនច្រូតស្រូវហើយបើតាមកសិករដែលរស់នៅក្នុងឃុំទួលបរើស្រុកម៉ាឡៃខេត្តបន្ទាយមានជ័យបានដឹងថាស្រូវទុំច្រើនហើយហើយបច្ចុប្បន្ននេះប្រជាពលរដ្ឋយើងងាកមកពីការច្រូតកាត់ដោយដៃមកច្រូតកាត់ដោយម៉ាស៊ីនដល់ចឹងហើយម៉ាស៊ីនមានចំនួនកំណត់ធ្វើឲ្យបងប្អូនយើងតដើមវាជួលច្រូតហើយបងប្អូនណាដែលមានស្រែនៅជិតផ្លូវជាតិស្រួលជួលម៉ាស៊ីនបងប្អូនណានៅឆ្ងាយឆ្ងាយជួលមិនបានទេធ្វើឲ្យក្តីកង្វល់របស់គាត់កាន់តែអូសបន្លាយយូរហើយបើតាមការបញ្ជាក់ពីលោកសំអាតដែលជាអធិការនគរបាលស្រុកម៉ាឡៃបានឲ្យភីនអិនដឹងបន្ថែមថាបច្ចុប្បន្ននេះស្រូវទុំអស់ហើយគ្មានសល់កន្លែងណាដែលស្រូវមិនទាន់ទុំទេទុំព្រមព្រមគ្នាចុងដៃនេះហើយកសិករយើងមិនមានណាច្រូតដៃដូចមុនទៀតទេគឺនិយមច្រូតដោយម៉ាស៊ីនដល់ចឹងហើយម៉ាស៊ីនចំនួនមានកំណត់ហើយស្រែច្រើនដល់ចឹងធ្វើឲ្យបងប្អូនកសិករយើងមួយចំនួនស្ទើរតែឆ្លោះគ្នាដណ្ដើមគ្នាជួលម៉ាស៊ីនហើយធ្វើឲ្យអាកាសបងប្អូនយើងដែលមានម៉ាស៊ីនច្រូតនោះឆ្លៀតតម្លើងថ្លៃផងដែរហើយបើតាមសេចក្តីរាយការណ៍ពីប្រជាពលរដ្ឋនោះនៅតំបន់បឹងចរុកបានបញ្ជាក់បន្ថែមថាស្រូវពួកគាត់ពិតជាខ្ញងមែនហើយស្រែខ្លះបានទុំជ្រោបាក់រុះក្របស្រូវដល់ដីជាបណ្ដាបណ្ដាហើយជាក្តីកង្វល់គាត់ថាបើសិនអូបន្លាយពេលរយៈពេលតែមួយសប្ដាហ៍ទៅកន្លះខែទៀតស្រូវពួកគាត់នឹងទុំខូចគុណភាពហើយអាចនឹងបាក់ជ្រុះច្រើនធ្វើឲ្យបាត់គុណភាពផងដែរក្នុងការប្រមូលហើយបើតាមការបញ្ជាក់បន្ថែមពីលោកស្វាយជាអភិបាលស្រុកម៉ាឡៃថាបច្ចុប្បន្ននេះវិស័យកសិកម្មតាមបន្ទាត់ព្រំដែនកម្ពុជាថៃមិនថាស្រុកម៉ាឡៃស្រុកណាក៏ដោយគឺថានៅក្នុងខេត្តព្រះវិហារយើងបានផ្លាស់ប្ដូរពីការធ្វើដោយដៃទាំងច្រូតកាត់ទាំងដាំដំឡូងអីហ្នឹងមកធ្វើដោយម៉ាស៊ីនហើយដល់ចឹងហើយធ្វើឲ្យតម្រូវការម៉ាស៊ីនមានខ្ពស់ហើយប្រជាពលរដ្ឋយើងហ្នឹងមិនសូវធ្វើដោយដៃទេខ្លះនឹងសុខចិត្តទៅស៊ីឈ្នួលធ្វើកម្មករសំណង់ទៅធ្វើការងារផ្សេងទៀតដល់ចឹងហើយធ្វើឲ្យការងារច្រូតកាត់អាចយឺតយ៉ាវជាងរាល់ដងអរគុណខ្ញុំឡៃលីភីនអិនធ្វើសេចក្តីរាយការណ៍